សិកានេះណាអ្នកគ្នាជាប្រភេទ blush ដែលមានជាតិគ្រីមផងមានជាតិម្សៅក្នុងហ្នឹងចាំមើលអ្នកគ្នាចាំមើលខ្ញុំនេះខ្ញុំទាញវាមកអញ្ចឹងណាឃើញទេអ្នកគ្នាយកវាចេញមកលេងអញ្ចឹងណាគឺដាក់ចូលទៅវិញចាំមើលដាក់ចូលទៅវិញគឺនៅដដែលហ្មងនេះឃើញទេតសាច់គេគឺសាច់ចឹងណាអ្នកគ្នានេះអញ្ចឹងណាហើយចាំមើលខ្ញុំដាក់ចូលទៅវិញអញ្ចឹងហើយខ្ញុំរៀបវាវិញណាអ្នកគ្នានិយាយទៅសាច់ blush វាលាបចូលមុខមាត់ល្អហ្មងមិនថាមុខខ្លាញ់មុខស្ងួតមុខមិនទេមុខគ្រប់ប្រភេទគឺប្រើបានទាំងអស់ហ្មង blush ហ្នឹងណាពេលដែលខ្ញុំដាក់ចូលទៅដល់វិញអញ្ចឹងទៅគឺវាជាប់វិញអ្នកគ្នាហើយសាច់ blush គេគឺជាគ្រីមផងជាម្សៅផងអញ្ចឹងលាបលើមុខក៏ម៉ត់ល្អហ្មងហើយជាប់ពណ៌បានយូរមែនតើអ្នកគ្នាខ្ញុំលាបតាំងពីព្រឹករហូតដល់ល្ងាចទេពេលខ្លះខ្ញុំអត់បានលាប reapply sunscreen ទេម៉ែឡើងរាប់ម៉ោងណាស់នេះឃើញទេចូលវិញហើយសល់នេះនេះមុខខ្ញុំទៅបានដាក់ blush ហើយណាអ្នកនេះមើលចូលវិញបាត់ឃើញអត់នេះចឹងយកមក blend មកនិយាយទៅខ្ញុំមិនដឹងថាមកយើងអ្នកគ្នាដោយសារមុខខ្ញុំវាស៊ីពណ៌កាឈូកចឹងយកតែពណ៌កាឈូកទៅចាបើខ្ញុំដាក់ពណ៌កម្ៅវាឃើញមុខខ្ញុំរៀងចំណាស់ក៏ដូចជាអត់សូវស៊ីចឹងណាហើយតែភាគច្រើនក៏គេថាខ្ញុំដាក់ពណ៌កម្ៅអត់សូវសង់ដែរចឹងនេះឃើញទេយកមកដាក់លើមុខចឹងហ่ะអូសាច់ blush នេះហ៎បេះយកមកលេងបានណាមកយើងអ្នកគ្នាឃើញនេះឃើញទេនេះខ្ញុំយកទៅដាក់លើមុខវិញមកនេះបាទហ្មងណានិយាយទៅបងប្អូនទាំងនេះស្រឡាញ់ស្រាដាក់ស្រាឡាញ់ដាក់ដិតចឹងណានេះខ្ញុំដាក់រៀងជ្រុលដៃនេះអញ្ចឹងពេលខ្ញុំគាស់វាឲ្យដាក់ចូលវិញបានហើយនេះអញ្ចឹងគឺសាច់ blush ណាសិកានេះណាលក្ខណៈថា2 in 1ហ្មងជាគ្រីមផងចាជាម្សៅផងអញ្ចឹងអ្នកដែលគាត់ស្រឡាញ់ណាសិកាសិកាកំងបានអ្នកទាំងគ្នាគឺថាដូចទាំងនេះខ្ញុំច្បាច់លេងទីទីតតមិញឃើញទេណាសាច់តុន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 ហ្មងអញ្ចឹងអ្នកដែលគាត់ចង់បានជាមួយនឹងណាសិកាកុំភ្លេចចាកំងបានអរគុណ។